ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃប្រហ័សប្រាំរោចខែអាសាឍឆ្នាំរកានិងប៉ាសាក់ពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី13ខែកក្កដាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានរដ្ឋាភិបាលឲ្យសម្រួលដំណើរលិខិតឆ្លងដែនដល់ពលករនៅក្រៅប្រទេសខណៈម៉ាឡេស៊ីប្រកាសពីផែនការបណ្ដេញពលករខុសច្បាប់អត្ថបទចំណេះដឹងទូទៅស្ដីអំពីគុកនយោបាយភាគទី 4 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅ កិច្ចសម្ភារស្ដីអំពីស្ថានភាពសង្គមកម្ពុជាតាមតំបន់មូលដ្ឋានចាអលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន រដ្ឋាភិបាលឲ្យសម្រួលដំណើរលិខិតឆ្លងដែនដល់ពលករនៅក្រៅប្រទេសខណៈម៉ាឡេស៊ីប្រកាសពីផែនការបណ្ដេញពលករខុសច្បាប់លោកសុកសានរាយការណ៍ជូនព័ត៌មាននេះក្រសួងការបរទេសកម្ពុជារំលឹកមន្ត្រីរបស់ខ្លួនឲ្យបង្កើនការយកចិត្តទុកដាក់កាត់បន្ថយការចំណាយលើការធ្វើលិខិតឆ្លងដែនដល់ពលករចំណាក់ស្រុកនៅប្រទេសម៉ាឡេស៊ីខណៈប្រទេសនោះប្រកាសពីផែនការបណ្ដេញពលករខុសច្បាប់ចេញពីប្រទេសរបស់ខ្លួន អាញាធរម៉ាឡេស៊ីចាប់ផ្ដើមយុទ្ធនាការបង្ក្រាបពលករអន្តោប្រវេសន៍ធ្វើការខុសច្បាប់នៅតាមរោងចក្រសហគ្រាសនិងភោជនីយដ្ឋាននានាតាំងពីថ្ងៃទី1កក្កដាដោយចាប់ឃុំខ្លួនពលករគ្មានលិខិតស្នាមជាង 3000នាក់សេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី7ខែកក្កដាបានដឹងថា ពលករខ្មែរមួយចំនួនដែលកំពុងធ្វើការនៅប្រទេសម៉ាឡេស៊ីត្រូវធ្វើលិខិតឆ្លងដែនថ្មីពួកគេបានចំណាយថវិកាយ៉ាងច្រើននៅពេលដែលលិខិតឆ្លងដែនចាស់អស់សុពលភាពមិនអាចពន្យាតទៅទៀតបានក្រសួងថាករណីនេះខ្លួនបានណែនាំមន្ត្រីស្ថានទូតប្រចាំនៅប្រទេសនោះហើយដោយថាដើម្បីធ្វើការពិនិត្យនិងកំពុងពិភាក្សាជាមួយក្រសួងពាក់ព័ន្ធរកវិធីសមស្របជួយកាត់បន្ថយការចំណាយរបស់ពលករ ពិសេសការចំណាយទៅលើអ្នករត់ការកណ្ដាលយ៉ាងណាក៏ដោយក្រសួងការបរទេសអះអាងថាកន្លងទៅខ្លួនបានធ្វើការណែនាំជាប្រចាំដល់ស្ថានទូតនិងស្ថានគិយកុងស៊ុលនៅក្រៅប្រទេសអនុវត្តឲ្យបានត្រឹមត្រូវនិងធ្វើការបិទផ្សាយជាសាធារណៈនៅតម្លៃនិងរយៈពេលនៃការផ្ដល់សេវានានាទាក់ទងនឹងបញ្ហានេះសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សចេញសេចក្តីថ្លែងការណ៍សម្ដែងក្តីព្រួយបារម្ភចំពោះការបង្ក្រាបពលករខុសច្បាប់ ដោយអាជ្ញាធរម៉ាឡេស៊ីក្នុងសេចក្តីថ្លែងការណ៍រួមនៅថ្ងៃទី12កក្កដាសមាជិកសភាកម្ពុជាលោកស្រីមូសុខហួរដែលជាសមាជិកក្រុមប្រឹក្សាភិបាលនៃសមាជិកសភាអាស៊ានបានបិទសិទ្ធិមនុស្សថ្លែងថាការចង់ឲ្យចំនួនពលករគ្មានឯកសារក្នុងប្រទេសនេះថយចុះមិនអាចជាលេសធ្វើឲ្យអ្នករងគ្រោះទទួលភាពរងគ្រោះថែមទៀតទេអ្នកខ្លុំមើលពីការពិវត្តសង្គមលោកប៊ូបញ្ញាលើកឡើងថាការអន្តរាគមន៍ទាន់ពេល ជួយសម្រួលដល់ពលករចំណាក់ស្រុកនេះលោកថាជាការស្ដារមុខមាត់របស់បកការដំណើរឡើងវិញបន្ទាប់ពីបកប្រឆាំងយកបញ្ហានេះទៅលាតត្រដាងថាបញ្ហារបស់ពលករចំណាក់ស្រុកជាការអសមត្ថភាពរបស់រដ្ឋាភិបាលនោះប្រធានមជ្ឈមណ្ឌលនៃសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនតូឡាបានស្វាគមន៍ទៅនឹងវិធានការរបស់រដ្ឋាភិបាល
ប៉ុន្តែលោកថាប្រសិទ្ធភាពជាងនេះនឹងជួយដោះស្រាយបន្ទុកពលករពិតប្រាកដនោះគឺរដ្ឋាភិបាលត្រូវប្រកាសដំណ័យលិខិតឆ្លងដែននេះជាសាធារណៈនិងប្រកាសពីវិធានការដាក់ទោសទណ្ឌដល់មន្ត្រីខិលខូចដែលប្រព្រឹត្តអំពើពុករលួយលើកិច្ចការនេះជាជាងចេញលិខិតអន្តរាគមន៍ពេលពលករមានបញ្ហាបើតាមលោកមឿនដុល្លារ ពលករចំណាក់ស្រុកដែលកំពុងធ្វើការនៅប្រទេសម៉ាឡេស៊ីមានជាង10,000នាក់ទាំងស្របច្បាប់និងខុសច្បាប់ខ្ញុំសុកសានវិជ្ជុខ្មែរប៉ុស្តិ៍ KPR រាយការណ៍ពីភ្នំពេញស្ដាប់វិជ្ជុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់ទៅត្រឹមប៉ុណ្ណេះចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីគោលនយោបាយភាគទី4ការចូលមកដល់នៃកងទ័ពជប៉ុន មកដល់ឆ្នាំ1940កាលកំពុងកិត្តគូរឿងនយោបាយនេះទទួលមានកងទ័ពជប៉ុនដែលធ្វើសង្គ្រាមតទល់នឹងពួកបច្ចាមិត្តគឺអាមេរិកអង់គ្លេសបារាំងជាដើមបានចូលមកក្នុងប្រទេសឥណ្ឌូចិនតាមសេចក្តីព្រមព្រៀងសម្ងាត់ជាមួយកូវែនៅហាណូយដែលយល់ព្រមឲ្យចូលទាំងទឹះទល់មកពីយល់ថាកងទ័ពបារាំងពុំអាចទប់ទល់នឹងជប៉ុនបានហើយក្រោយមក កូវេនៅសេណារ៉ាក៏ភៀសខ្លួនបាត់ទៅកងទ័ពជប៉ុនបានចូលមកដល់ប្រទេសកម្ពុជាមុនពេលរាជជាភីសៃដាច់សេហនុឆ្លៀតឱកាសនោះលោកសឺនងុកថាញ់បានទៅតាក់ទងជាសម្ងាត់ជាមួយមេតបជប៉ុនតាមរយៈមេហាងដៃនងកូស៊ីដែលតាំងនៅមុខផ្សារចាស់ភ្នំពេញនៅជ្រុងផ្លូវពីគេនៅជ្រុងផ្លូវពីគេនិងជ្រុងផ្លូវអូហ៊ីយេឥឡូវនេះជាវិថីអង្អេង ដើម្បីសុំជាជំនួយតបរបស់គេឲ្យជួយធ្វើអន្តរាគមន៍ផងក្រែងពួកបដិវត្តន៍ធ្វើការទៅហើយលោជីផ្លត់បែកការឡើងមុខជាបារាំងចាប់ធ្វើទោសមិនខានសុំជម្រាបថាមេហាងដៃនងកូស៊ីដែលចូលមកតាំងហាងលក់ទំនិញប៉ុន្មានឆ្នាំមុនសង្គ្រាមលោកលើកទី2នេះគឺជាហាងសម្រាប់ធ្វើការកម្មស៊ើបការចំនួនកងទ័ពនិងចំនួនយុទ្ធាបកររបស់បារាំងដែរ គេសឹកដឹងអស់ថាខ្មែរស្នេហាជាតិមានប៉ុន្មានអ្នកហើយគេព្រមជួយក្នុងការតាក់ទងគ្នានេះដោយខ្លួនគេក៏ជានីតិហ៊ានអ្នកចារកម្មដែរហើយគេក៏បានតាក់ទងតតទៅទៀតជាមួយមេតបធំរបស់គេទៀតឯការតាក់ទងរវាងលោកសឺនងុកថាញ់និងកងទ័ពជប៉ុនចេះតែមានរហូតដល់ខ្ញុំជីអ្នកនាំសម្បត្តិសម្ងាត់ទៅឲ្យពួកជប៉ុន លោកសឹងនុកថាញ់បានប្រាប់ពួកបដិវត្តថាត្រូវធ្វើការឲ្យប្រយ័ត្នមែនតែនកុំឲ្យបែកការតែប្រហែលឲ្យបែកការមុខជាបារាំងចាប់ហើយហើយបើមានការឆ្លោះឆ្លោយដោយហេតុណាមួយត្រូវតែប្រញាប់ប្រញាល់រត់ចូលទៅឯកងតម្រួតយោធាជប៉ុនដែលគេយកកន្លែងនោះសង្ធនាគារជាតិកម្ពុជាសពថ្ងៃនេះគេអាចការពារយើងមិនឲ្យបារាំងចូលទៅចាប់បានចំណែកខាងព្រះសង្ឃមានលោកគ្រូអាចារ្យហែមជីវជាដើម តែកាលណាមានឱកាសនិមន្តចេញទៅខិតក្រៅដោយមានការអ្វីក្តីដោយត្រូវគេនិមន្តទៅទេសនាលោកតែងតែខិតខំជួយធ្វើការពន្យល់បញ្ចុះបញ្ចូលណែនាំឲ្យភ្លឺរឿងស្នេហាជាតិឲ្យអង្អាចក្លាហានក្នុងការតស៊ូធ្វើបដិវត្តយកអិសរភាពពីបារាំងមកវិញបានលទ្ធផលជាទីគាប់ចិត្តប្រជារាស្រ្តមានសទ្ធិជ្រះថ្លាបានចូលកុសលជាប្រាក់ដើម្បីយកមកចាត់ចែងចំណាយក្នុងរឿងនេះផង ខាងក្រហ្វវិញលោកជំមួងខ្ញុំប៊ុនច័ន្ទម៉លលោកនួនដួងនិងមានគ្នាច្រើនបន្តទៅទៀតក៏បានខំប្រឹងប្រែងធ្វើការពេញសមត្ថភាពគ្រប់គ្រប់គ្នាដែរសូមជម្រាបថាកាលនោះទាហានបារាំងមានតិចណាស់នៅស្រុកខ្មែរបន្ទាយមួយមានតែទាហានខ្មែរភាគច្រើនជាងដែលនៅក្រោមបង្គាប់នាយទាហានបារាំងឯពលទាហានបារាំងត្រូវបានស្លាប់ជាច្រើន កាលសង្គ្រាមបារាំងនិងសៀមក្រៅពីនេះត្រូវបញ្ជូនទៅជួយច្បាំងឯប្រទេសបារាំងចំណែកបារាំងស៊ីវិលក៏ត្រូវជាប់កំណែនចូលបម្រើក្នុងកងទ័ពរបស់គេឯប្រទេសបារាំងខាត់ខ្លះមានសល់បារាំងម្នាក់ 2 នាក់ខាត់ខ្លះ 4 ទៅ 5 នាក់
ខេត្តកំពង់ស្ពឺឥតមានបារាំងសោះគេយកចៅហ្វាយខេតឲ្យកាន់ការប្រេសីដង់ផងឃើញថាផែនការបដិវត្តពុំសូវជាតឹងរឹងប៉ុន្មានទេអាចនឹងប្រព្រឹត្តទៅបានប៉ុន្តែការលំបាកទៅទៀតនោះលោកអ្នកនឹងដឹងនៅខាងមុខការសម្ងាត់ផ្ទុះឡើងការចាប់លោកគ្រូអាចារ្យហែមជីវនិងលោកនួនដួងពួកបដិវត្តកំពុងតែខំធ្វើការរៀងៗខ្លួនប៉ុន្តែដោយហេតុតែជើងថ្មីខ្ចីនយោបាយពុំទាន់មានពិសោធន៍ ដោយគ្រប់គ្រាន់ក៏ផែនការនោះបែកធ្លាយឡើងដឹងការដល់បារាំងដោយពួកទាហានខ្មែរដែលបានមកតាក់ទងជាមួយលោកគ្រូអាចារ្យហែមជីវនិងលោកនួនដួងនោះមានទាហានខ្លះដែលស្រឡាញ់បារាំងដោះស្លែកក្នុងខួរដោះមិនជ្រះនោះវានាំយកគ្រឿងសម្ងាត់នេះទៅប្រាប់បារាំងថាលោកគ្រូអាចារ្យហែមជីវនិងលោកនួនដួងមេដឹកនាំពួកទាហានឲ្យបះបោប្រឆាំងនឹងបារាំង ទីហ៊ានខ្មែរចំនួន15នាក់ត្រូវចាប់ស្ងាត់ស្ងាត់ដើម្បីកុំឲ្យបែកការនៅថ្ងៃទី12ខែកក្កដាឆ្នាំ1942ស្រាប់តែឃើញចាងវាងគីងបារាំងម្នាក់និងលេខាធិការខ្មែរពីរនាក់ទៀតមានការសំណុំលិខិតមួយដុំផងបានទៅជួបលោកអឹងអ៊ីនាយករដ្ឋមន្ត្រីព្រមទាំងលោកទីសានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងធម្មការនិងមន្ត្រីអតីតគ្រានោះលោកទីសានបានបញ្ជាលោកជុំមួង កាលនោះធ្វើលេខាធិការក្រោមបង្គាប់លោកអតើនិមົນលោកគ្រូអាចារ្យហែមជីវមកលោកជុំមួងនឹកភ័យថាប្រហែលជាមានការធំហើយក្នុងរឿងសម្ងាត់ជាមួយគ្នាតែចាប់លោកគ្រូអាចារ្យហែមជីវនឹងរៀដាលដល់អាត្មាអញមិនខានប៉ុន្តែពុំទាន់ដឹងច្បាស់រឿងអ្វីដែរដោយពុំហ៊ានសួរគេលោកជុំមួងក៏ទៅកាន់វត្តឧណាឡោមនិងនិមົນលោកគ្រូអាចារ្យហែមជីវលោកក៏បាននិមົນមកជាមួយគ្នាជាបន្តបន្ទាន់ តាមផ្លូវលោកក៏បានសួរលោកជំនួងពីដំណើរដែលរដ្ឋមន្ត្រីឲ្យនិមົນនេះលោកជំនួងក៏ទូលតាមដំណើរដែលបានឃើញតែពុំដឹងជារឿងអ្វីលោកមានពតិកាថាបើវាសួរពីរឿងយើងយើងឆ្លើយប្រកែកថាពុំបានដឹងទៅរួចលោកមានពតិកាតមកទៀតថាលោកសឿនងុកថាញ់មានផ្ដាំថាបើបារាំងវាដឹងរឿងត្រូវឲ្យប្រញាប់រត់ចូលទៅឯមន្ទីរកងអាវុធហត្ថជប៉ុនជាប្រញាប់ទៅប្រួយខ្លួន យោបល់តាំងពីអ្នកយល់ថាច្បាស់ជាបារាំងដឹងរឿងសម្ងាត់ហើយប៉ុន្តែពុំបានគិតដល់រឿងអ្វីទេនឹកថាប្រហែលជីវិតគ្រាន់តែហៅសួរសិនតែប៉ុណ្ណោះទេមើលទៅលុះលោកគ្រូហែមជីវទៅដល់ស្រាប់តែលោកទីសានប្រើបំរើឲ្យទៅទិញខោមួយអាវមួយមកឲ្យលោកគ្រូអាចារ្យហែមជីវស្លៀកដោយផ្លាស់ស្បង់ជីពរពីខ្លួនភ្លាមហើយបារាំងវានាំទៅតាមរថយន្តបាត់តែម្ដងទៅរកតែរត់ទៅប្រាប់អ្នកណាមិនទាន់ កត់ទៅពួកគេចាប់លោកផ្សឹកទាំងឥតជំនុំសោះលោកជំនួងកាន់តែភ័យខ្លាំងថាច្បាស់ជាបារាំងចាប់ខ្លួនទៀតជាមិនខានលុះដល់ពេលចេះពីធ្វើការក៏ទៅជំរាបលោកសឺនុកថាញ់តាមដំណើរលោកក៏ប្រាប់ថាឲ្យប្រយ័ត្នខ្លួនអមែនតែនបារាំងប្រកាសជាចាប់យើងហើយរឿងចាប់លោកគ្រូអាចារ្យហែមជីវក៏ផ្អើលឆោឡោឡើងក្នុងបណ្ដាពួកលោកសងជានិស្សិតនៃសាលាបាលីជាន់ខ្ពស់និងវត្តនានាក្នុងក្រុងភ្នំពេញ ដែលសិតតែជាមិត្តភក្តិនិងសិស្សរបស់លោកក្នុងពេលនោះលោកនួនដួងក៏ត្រូវគីងបារាំងទៅចាប់អផ្ទះដែរឯក្រុមអ្នកបដិវត្តដោយមានប្រសង់ជួយផងក៏បានចាត់ចែងផ្សាយដំណឹងនេះទៅគ្រប់វត្តក្នុងទីក្រុងនិងទៅដល់ខេត្តក្រៅដែលនៅជិតទីក្រុងខ្លះទៅឆ្ងាយខ្លះដោយមធ្យោបាយដែលធ្វើបានតាមបញ្ជាពីលោកសឿនងុកថាញ់ឲ្យទាំងអស់គ្នាបាតកម្ម នៅថ្ងៃទី20ខែកក្កដាឆ្នាំ1946នៅមុខការិយាល័យនៃរេស៊ីដង់ដោយម្ដេចឲ្យស្ដាប់បានត្បិតខ្ញុំមិនចេះជប៉ុនជប៉ុនមិនចេះនិយាយខ្មែរខ្ញុំមានសេចក្តីតក់ស្លុតក្រៃលែងក៏ប្រញាប់តបដោយភាសាទៅវិញដោយរារាំងដៃយ៉ាងញាប់ស្អេកហើយចង្អុលទៅខាងក្នុងដើម្បីឲ្យអ្នកយាមយល់ថាមានការមករកអ្នកខាងក្នុងផ្ទះ លោកយោសេចក្តីហើយអ្នកយាមក៏ស្រែកហៅអ្នកក្នុងដែលចេះខ្មែរចេញមកជួបលោកសួរដឹងការហើយគេក៏ឲ្យខ្ញុំចូលទៅក្នុងខ្ញុំបានជួបលោកសើនុកថាញ់នៅចម្ពោះមុខសាក់3ជប៉ុនជានាយដំរួតយោធាជប៉ុននាយដំរួតជប៉ុននិងលោកសើនុកថាញ់បានផ្ដាំហើយផ្ដាំទៀតនិងខ្ញុំថាបាតកម្មដែលត្រូវធ្វើនៅថ្ងៃស្អែកត្រូវប្រតិបត្តិឲ្យទៀងទាត់តាមផែនការនិងកម្មវិធីដូចតទៅ នៅវេលាព្រឹកស្អែកនេះត្រូវឲ្យលោកសងនិងក្រហមបាតុកោទាំងប៉ុន្មានធ្វើផតកិច្ចឲ្យហើយស្រេចពីព្រលឹមម៉ោង6រួចទៅជួបជុំគ្នានៅមហាវិថីឌូដាដេលីក្រេ
ឥឡូវនេះមហាវិថីនរោត្តមចំពីក្រោយមាត់ទ្វារពីខាងលិចព្រះរាជវាំងលុះជួបជុំគ្នាហើយត្រូវនាំគ្នាដើរជាក្បួនដោយសន្តិវិធីគឺដៃទទេឥតសាស្ត្រាវុធឲ្យមានរបៀបរៀបរយនិងស្ងប់ស្ងៀមកុំឲ្យមាត់កលើយហើយឲ្យមានបដាមួយផ្ទាំងពីខាងមុខផង ដោយចារឹកពាក្យស្លោកថាយើងខ្ញុំសូមឲ្យដោះលែងលោកគ្រូអាចារ្យហែមជីវនិងលោកនួនដួងមកវិញរួចឲ្យក្បួនទៅឈប់នៅមុខការិយាល័យរេស៊ីដង់សុបេរីយេថាបើប៉ូលីសវិដេញឬវិវេត្រូវឲ្យខំស៊ូទ្រាំតទៅទៀតកុំតដៃឡើយគឺកុំធ្វើអ្វីៗតបវិញអសោះត្រូវនៅអស្ងៀមថាបើអង្គុយចាំរហូតហួសម៉ោង 12 ថ្ងៃត្រង់ទៅហើយបារាំងនៅតែមិនសម្រេចឲ្យតាមការសុំទេនោះក្បួនបាតកម្មត្រូវត្រឡប់មកវិញហើយឈប់ពីមុខការិយាល័យកងអាវុធហត្ថជប៉ុនថ្លែងការប្រាប់ក្រុមតម្រួតយោធាជប៉ុនតាមដំណើរនិងសូមឲ្យក្រុមនេះមេត្តាជួយធ្វើអន្តរាគមន៍ចំពោះរដ្ឋាភិបាលបារាំងដើម្បីឲ្យអ្នកទាំងពីរដែលបារាំងចាប់យកនោះបានរួចខ្លួនវិញ ថាត្រូវធ្វើតាមបញ្ជានេះទើបកងទ័ពជប៉ុនអាចនឹងជួយធ្វើអន្ត្រាគមន៍តាក់ទងជាមួយរាជការបារាំងបានលុះត្រឡប់មកវិញខ្ញុំប៊ុនច័ន្ទមលក៏បាននាំបណ្ណាំនេះទៅប្រគេនព្រះសង្ឃគ្រប់វត្តក្នុងទីក្រុងមានវត្តលង្កាជាដើមព្រមទាំងបានចាត់អបផ្សាយគ្រប់ក្រហមជាបតកោព្រមទាំងជម្រាបលោកបាត់ឈឿនផង ចាអន្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខានវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារ ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសម្ភាសស្ដីអំពីស្ថានភាពសង្គមកម្ពុជាតាមតំបន់មូលដ្ឋានចាសសម្រាប់កិច្ចសម្ភាសនេះសម្ភាសដោយលោកសុវណ្ណធីទៅកាន់លោកវ៉ាន់ចាន់លូតដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ ខ្ញុំបាទសវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់នាទីកិច្ចសម្ភាសនៅថ្ងៃនេះ សុខភាពសូមលើកយកនៅប្រធានបទស្ដីអំពីស្ថានភាពសង្គមកម្ពុជានៅតាមតំបន់មូលដ្ឋានបាទវាគ្មិនដែលចូលមកធ្វើការបកស្រាយជុំវិញប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះដែរគឺអាយុជនវ៉ាន់ចាន់លូតបាទជម្រាបសួរចាន់លូតបាទបាទជម្រាបសួរបងសវណ្ណរិទ្ធីបាទនៅក្នុងសុខភាពម៉ារីយ៉ានេះដូចជាមិនបានមានវត្តមានរបស់ប្អូនមកធ្វើការបកស្រាយតាក់ទងទៅនឹង ធានាមកផ្សេងផ្សេងថាតាសុខទុក្ខយ៉ាងណាដែរហើយបាទសុខទុក្ខធម្មតាទេបាទដោយសារមកយៈនេះយើងមានរវល់ច្រើនបាទរវល់ច្រើនបាទប្រិមត្តជាទីមេត្រីយើងមើលឃើញទាំងអស់គ្នាតកតងទៅនឹងស្ថានភាពនៅក្នុងសង្គមកម្ពុជាយើងអាចលើកឡើងដោយមិនបាក់ដោយមិនពិបាកនឹងតាមដានទេដូចជាបញ្ហាព្រំដែនបញ្ហាសេដ្ឋកិច្ចជាប្រវត្តិចំណាក់ស្រុក ទៅរកការងារធ្វើនៅឯប្រទេសជិតខាងហើយរឿងដែលសំខាន់ដែលខ្មែរតែងតែប្រួយបារម្ភជាងគេនោះគឺលំហូរនៃជនអន្តោប្រវេសន៍យួនដែលមករស់នៅក្នុងប្រទេសកម្ពុជាដោយខុសច្បាប់បាទជាដំបូងចង់ឲ្យចាន់លូតជួយលើកឡើងថាតើមួយរយៈដែលចាន់លូតបានធ្វើដំណើរទៅអង្កេតតាមព្រំដែនក្តីតាមមូលដ្ឋានក្តីថាតើមើលឃើញពីបញ្ហាប្រទេស កម្ពុជានឹងមានប្រមាណចំណុចដែរហើយចំណុចមួយនេះមួយនឹងយ៉ាងមិនខ្លះដែរបាទបាទអរគុណច្រើនជាបឋមខ្ញុំបកការណាខ្ញុំសូមក្រាបថ្លែងបង្គំចំពោះព្រះធារានុធិរៈគ្រប់ព្រះអង្គនិងភ្ញើនៅសេចក្តីនឹករលឹកជូនចំពោះបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសបាទមួយរយៈចុងក្រោយដែលក្រុមការងារ103របស់យើងគឺយើងបាននឹងកំពុងបន្តនៅបេសកកម្មរបស់ លោកបណ្ឌិតកែមលីបាទអញ្ចឹងការចុះសិក្សាស្រាវជ្រាវរបស់យើងជំហានដំបូងគឺយើងបានចុះទៅសិក្សាទៅនឹងបឹងទន្លេសាបគឺយើងផ្ដោតសំខាន់ទៅលើជនអន្តោប្រវេសន៍ដែលរស់នៅបឹងទន្លេសាបក្នុងស្ថានភាពជីវភាពប្រជាពលរដ្ឋនៅទីនោះទាំងខ្មែរក៏ដូចជាជនជាតិវៀតណាមបាទជំហានបន្ទាប់បាទបច្ចុប្បន្នគឺយើងបាននឹងកំពុងតែសិក្សាស្រាវជ្រាវទៅនឹងបញ្ហាព្រំដែននានាបាទគឺព្រំដែនដែលជាប់ទៅនឹងប្រទេសវៀតណាមបាទហើយ
ปัญหามูจำนวนได้เยอะบานศึกษาสารเชื่อหายโยงบานโรคเคยนู้คือตีมุ้ยแปะปอนต์ตั้งปัญหาชีวเพียบหรือว่าปีจีบรอดบ้านในมูลฐานปัญหาตีปีคือเพียบมันปรากฏได้ในดับบันพรมแดนบ้าหายจำนวนตีใบคือยังโรคเคยยังปีหานิภัยหรือก็ปัญหาใดนะทับปฏายเพียบเจียดจะบอกยืนบ่าได้กลมปวงแต่ยอมยีหรือก็ยืนหายทาจิกาเชียนเปียนดาวตรวจเจาะปีสำนักปฏิบัติหน้าบ่าหายจำนวนต่างอันนี้ยมนังเลิกล้างยืนไปได้ยืนไปเพียรซักในเปรมตอบเจียดหายยมนังเลิกปีจำนวนครั้งจำนวนเศร้าปัญหาพรมแดนนี่บ่าขอบคุณจันทร์บ่ากลางปีปัญหาพรมแดนนั้นจันทร์โลดมือคืออยู่ไปที่ใด บางวิวบางยังเมื่อเติร์สรกยังคือมีปัญหาจราจรนะโดยปัจจุบันเนี่ยยังเมื่อเคยดูจีปัญหากระสิกรรมบางหรือกระสิพอลจีปรอดมันเป็นติดซาปัญหาลมโฮในจุดอันตาประเวหรือปัญหาปุกลุยหรือปัญหาเนี่ยนี่จีจราบางเปรียบปนองบัลมะประเชอบัลมะในซาในจีจราบางคือยังรกเขินแต่ก่อนแต่เอาไว้ตรงอันนี้คือยังเติร์สศึกษาปีปภพมวยอัจฉริยะ โดยยังดีตามนุ๊กนับไปได้การจึงเอ็ดบ่าการจึงเอ็ดการนาประสันบางยังมันเติบปีนัดเชียมไอ้ปานฉบับหลอดเต้ยังฉบับจีอักเคินถ้ายังการเอ็ดบ่ายังคือยังเป็นนัดอาจยังเคินจีปัญหาทรามปัญหาสูดหรือปัญหาไอ้เซ็งบ่าแต่โดยบางยังอาจกำหนดยังก็ยังอาจดังปีปัญหามุ้ยท่าจึงเอ็ดการลังได้เบียบน้าหรือยังทวีการทวีเตชเชียมไอ้ฉบับหลอดยังนั่งกำหนดดัง บ่าปัจจัยตัวปัจจัยยังมันอาจเชื่อบาดเอ็ดบ้านก็ยังอาจทวีการเป็นเย็บเป็นเย่บ่าสิ่งนี้นะคือขยมจังเลือกอุทธรณ์จังบ่าให้ปัญหากรรมเชื่อคือโดยคะแนนจังยังกำหนดท่าปัญหาเกษตรพอเทศไทยปัญหาบ่อนเมื่อในศาสตร์ปัญหาในนี้นั่นคือเวียจีเมียนปัญหาจมบองมุ้ยแต่ยังเติมกำหนดอาจบ่ายังนับไปแต่ยังกำหนดปัญหาจมบองนั่นจะบ่าให้มันเข้าไปปี สายมากขยมได้เวจะเปียกเวียบนขณีนะบ่าจังบัดซึ่งจะยังเจ็ดดอยังมันรู้เราจมน็อตในกาดดอกสายหน่อยบานอ่อเต้ยังดอกมุ้ยคือเวมันอาจเกิดหาทาอับเซนที่มันอารมณ์สายเต็มแท้บ่ยังดังปีจมน็อตโกนมุ้ยแต่ยังตัดดอยจังยังอาจดอยจมน็อตโกนมุ้ยจังปัญหาโตโตดอกไปที่เวอารมณ์สายแต่ตามหนังใดบ่าจันโนเคยทาเอาไว้ได้จันโนบานเลือกลายนั่นคือบานกาดลายในขนมสังคมกัมพูชีนั่นเหมือน ตำขายมุนมาชนะมุนได้ปัญหาในการล้างรอบชนะมันจะหายให้การวิวัฒน์ในปัญหาโดยเฉพาะมันบานแทะทอยกราวจะเราพิจารณาหลังที่มีแต่ทุ่นนาตัวมุกจีนนี่คือแต่เราปัญแต่เราครัวมหันต์ร้ายสำหรับจีนนั่นการต่างหลังต่างหลังถ้าแต่มีมูลค่าด้วยได้เอาปัญหาในกรมสุขุมการปัจจัยมันจะมันอาจ ทั่วดำเนินชั่วโมงตลอดการพิจารณาล้างระหดอลอ่ะปัญหาบ่ากตาจำบองทีมุ้ยคือกตายังเคยทานเนี่ยดอกน้อมหรือบ่ายเยิ้งคือกอดไปทากาดอสไลปัญหาจำบองจำบองคือกอดมันเสพเดาได้บ่าขนมปีมุ้ยอันนัดเติมมุ้ยอันนัดคือปกติแต่ประพระหรือกอริโรคในวิธีซักขนมกาดัวในขมายขณีไอบ่า ปีปีคือปีจีบรอดยืงปีจีบรอดยืงคือกอดเมียนกาจับอารมณ์เตือนน้องมือชาบ่าอุปมาโดยจีเปียบอลเตือนน้องปัญหาอายุชีวิตเจี๊ยดปัญหาได้นัทปฏายเพียบเจี๊ยดคือกอดเมียนกาจับอารมณ์แต่มือชาเต้บ่าหอยดอกกอดน้องเมียนปัญหาไอเซงมวยโจมมาหนังคือกอดใบจีพลับโดนกากระดกกอดใบจีไล่ติดจับอารมณ์ในปัญหาสำคัญสำคัญจังนะบ่าจังเต้ จำนวนได้แต่เนี่ยดอกน้อมแต่ปีปรอดยังเติร์ดได้ร่วมคณิตเฟอร์ร่วมคณิตจำนวนในการเกิดบาดเจ็บไอ้จอมจำนวนได้จะชีพปัญหาบาดเจ็บนั่นคือสำคัญบุพเพคือเนี่ยดอกน้อมบ่าเนี่ยดอกน้อมคือยังเติร์ดได้จะร่วมจำนวนหรือก็จะร่วมเลิกตัดจัดอย่างน่าเอาไปชีพปรอดได้กอด รุนในขนมปังนั่นคือยังเติร์ดแต่เมียนในกลุ่มนัดสนายหาแก่หาถัดจีดในยมนะบ่าสำคัญของพอดคือบ่มพอดในกลุ่มนัดจีดในยมนั่งบ่าปัญหาพรมแดนนี่ได้เคยทาโดยเฉพาะกรมยุบจุนบ่จันโลต้องบานเจ้าติดทอดไอ้ได้ในตามพรมแดนทำไมโดยเฉพาะเมียนกะหามขอด
ថាតើមានមូលហេតុអ្វីបានជាអាជ្ញាធរមូលដ្ឋាននៅទីនោះមានការហាមឃាត់មិនអោយទៅថតបង្គោលព្រំដែនអីហ្នឹងបាទបើតំបន់ព្រំដែនដែលយើងបានចុះសិក្សាមួយរយៈចុងក្រោយនេះយើងឃើញថាបញ្ហាឬក៏ការរាំងស្ទះនៃដំណើរការសកម្មភាពរបស់ពួកយើងហ្នឹងគឺវាមានតិចតួចទេបាទដូចជាយើងចុះទៅព្រំដែនបាទនេះថាក្នុងទឹកដីយើង គេយើងអាចប្រើប្រាស់នៅសិទ្ធិរបស់យើងជាពលរដ្ឋបានធម្មតាយើងអាចថតរូបថតអីបានអញ្ចឹងណាបាទប៉ុន្តែក៏នៅមានការខ្លាចឬក៏មានការបិទបាំងមួយចំនួនដែរអាជ្ញាធរខ្មែរយើងពេលខ្លះគឺគាត់ថាយើងអាចចូលមើលបានប៉ុន្តែគឺហាមថតអញ្ចឹងណាបាទហាមថតជាទូរស័ព្ទជាអីអញ្ចឹង បាទចំណុចនេះខ្ញុំមិនយល់ដែរបាទពីព្រោះបើសិនជាយើងគិតសំបីច្បាប់រដ្ឋធម្មនុញ្ញហ្នឹងក៏បានចែងដែរបាទជាពលរដ្ឋយើងគឺមានសិទ្ធិដើរហើរក្នុងទឹកដីរបស់យើងមិនបាច់មានការអនុញ្ញាតពីនរណាទេហើយយើងមានសិទ្ធិសពដាក់យ៉ាងក្នុងទឹកដីរបស់យើងប៉ុន្តែបើដល់តែយើងចុះទៅតំបន់ព្រំដែនហ្នឹងយើងឃើញថាហាក់ដូចជាមានការរឹតបន្តឹងពាក់ព័ន្ធទៅនឹងការថតរូបថតបង្គោលព្រំដែនឬក៏ការសាកសួរព័ត៌មានពី ពួកយើងទៅអាជ្ញាធរអីជាដើមហ្នឹងគឺអាជ្ញាធរគាត់ដូចជាមានការលាក់បាំងព័ត៌មានច្រើនបាទគាត់មានបានប្រាប់ពីមូលហេតុដែលក្នុងការហាមមិនឲ្យថតបង្គោលព្រំដែនហ្នឹងទេបាទគាត់មិនប្រាប់មូលហេតុអីឲ្យច្បាស់លាស់ទេគាត់គាត់ថាកុំថតបាទគាត់ប្រាប់ហាមអញ្ចឹងណាទាំងការថតប្រយ័ត្នគេដកយកនៅកាមេរ៉ាដកយកនៅទូរស័ព្ទអីហ្នឹងបាទពីព្រោះយើងចុះទៅកាមេរ៉ាគឺយើងអាចប្រើបានទេ កាមេរ៉ាណាយើងមានកាមេរ៉ាតែយើងអាចប្រើបានទីគឺយើងប្រើប្រាស់ទូរស័ព្ទហើយការថតរបស់យើងគឺយើងមានគេថារៀងលាក់លៀមបាទពិសេសគឺតំបន់ព្រំដែនដែលមានភាពមិនប្រក្រតីបាទមានភាពមិនប្រក្រតីគឺបើយើងនិយាយទៅគឺមានការរំកិលពីបង្គោលព្រំដែនចាស់ពីជំនាន់បារាំងហ្នឹងដែលមកបោះបង្គោលព្រំដែនថ្មីបច្ចុប្បន្នហ្នឹងគឺតំបន់ព្រំដែនហ្នឹងហាក់ដូចជាមានការរឹតបន្តឹងខ្លាំងបាទ ចំណុចហេតុអ្វីបានដឹងថានោះជាការរំកិលព្រំដែនបាទពីព្រោះទីមួយយើងបានសួរពជាពលរដ្ឋពជាពលរដ្ឋទាំងអាជ្ញាធរក៏យើងបានសាកសួរដែរអាជ្ញាធរក៏ឆ្លើយអញ្ចឹងបាទថាព្រំដែនរបស់យើងពីមុនមកនៅនឹងទេបាទខ្ញុំឧទាហរណ៍ដូចជានៅតំបន់ដាក់ដាំព្រំដែនបច្ចុប្បន្នហើយនឹងព្រំដែនសំសល់ពីបង្គោលសម័យបារាំងហើយដែលសពថ្ងៃក៏មាននៅបង្គោលនឹងដែរ គោប្រាំងណាអាជ្ញាធរគាត់ថាបើសិនជាយើងធ្វើដំណើរពីព្រំដែនថ្មីទៅព្រំដែនគោប្រាំងប្រហែលជាអាចចំណាយពេលមួយម៉ោងឬក៏មួយម៉ោងជាងអញ្ចឹងចំណុចហ្នឹងយើងអាចសន្និដ្ឋានក៏យើងអាចធ្វើការវិនិច្ឆ័យថាមិនមែនតិចគីឡូទេយ៉ាងហោចណាស់គឺក៏80គីឡូដែរពីព្រំដែនបកគោប្រាំងហ្នឹងមកព្រំដែនថ្មីបាទទីមួយទី2គឺបកគោព្រំដែននៅគេហៅប៉ាឡាខេបាទនៅដូកេរីដែរ ព្រំដែនហ្នឹងគឺយើងបានសួរជាពលរដ្ឋហើយគាត់ជាខ្មែរក្រោមទៀតគាត់ថាបង្គោលព្រំដែនសម័យបារាំងគឺនៅឆ្ងាយពីបង្គោលព្រំដែនបច្ចុប្បន្នហ្នឹងប្រហែលជា 40 ទៅ 50 គីឡូម៉ែត្របាទហើយចំនួនប៉ែតជាងបង្គោលព្រំដែនថ្មីដែលខ្មែរជាមួយវៀតណាមបោះគឺឆ្ងាយពីបង្គោលព្រំដែនបារាំងហ្នឹងប្រហែលជា 10 គីឡូម៉ែត្រទេវៀតណាមគេមិនកល់ប៉ុណ្ណឹងតែមកដល់បច្ចុប្បន្នគឺយើងគិតទៅគឺវាពី 40 ទៅ 50 គីឡូម៉ែត្របាទដូច្នេះហើយយើងបានដំណឹងអំណាងយើងបានព័ត៌មានពីជាពលរដ្ឋគឺយើងសាកសួរជាពលរដ្ឋយើងបាទយើងឃើញព័ត៌មានអញ្ចឹងអញ្ចឹងចំណុចហ្នឹងឯងយើងគឺនៅតែមានបន្តសង្ស័យក្នុងនាមយើងជាពលរដ្ឋបាទហើយយើងជាយុវជនយើងថាហេតុអីការបោះបង្គោលព្រំដែនគឺយើងប្រើប្រាស់នៅផែនទីបែបម៉េចបាទយើងកំណត់និយាមការបែបម៉េចបាទហេតុអីបានជាយើងមិនប្រើប្រាស់ការបោះបង្គោលព្រំដែន ដោយឈលលើគេហៅថាបង្គោលដែលមានស្រាប់បង្គោលដែលសល់ពីសម័យបារាំងហេតុអីបានជាយើងមិនប្រើប្រាស់វិធីសាស្ត្រមួយហ្នឹងបាទចំណុចយល់ថាបង្គោលនៅបោះនៅសម័យបារាំងហ្នឹងមិនដល់ពេលនៅសេសសល់ដែរគេលើកពីមកគេចង់បានដីយើងគេគាស់ចោលចំណុចនេះគឺយើងបានសាកសួរជាពលរដ្ឋបាទគឺសួរជាពលរដ្ឋគាត់ថាបង្គោលព្រំដែនចាស់ចាស់គឺនៅតែមានគឺនៅតែមានគេរក្សាដដែលបង្គោលព្រំដែនបារាំងហ្នឹងឯងអញ្ចឹងចំណុចដែលយើងថាហេតុអីបានជាគេមិនកោ
nó với chia ca phần bất khó tới nâng chụp bạc mùi ấy bà chẳng nè bà hai vì thế này ban chỉ dân khởi thà bà cô cũng đang dân chắc cứ nơi tầm miền tầm đại
ធំធំហ្នឹងបកគោហ្នឹងគឺធំធំដែរធំធំយើងបកគោប្រំដែនប្រាំងយើងដឹងហើយយើងជម្រៅវាគឺមិនងាយនឹងកោះទេបាទមិនងាយនឹងកោះទេហើយក៏តាមមតិប្រជាពលរដ្ឋគាត់ក៏បាន ប្រាប់យើងដែរគាត់ដែរជាអ្នករស់នៅក្នុងសម័យគេហៅថាតាំងពីសម័យសង្គមរាស្ត្រនិយមតមករហូតដែលគាត់រស់នៅទឹកដីកម្ពុជាក្រោមហ្នឹងគឺគាត់បានប្រល់ព័ត៌មានយើងថាបកគោព្រំដែនមួយចំនួនក៏មានការបាត់បង់ដែរបកគោចាស់ណាគឺឧបមាថាគេសាងសង់ផ្លូវវៀតណាមគេសាងសង់ផ្លូវមកគេបាត់បកគោហ្នឹង ចង់បកគោហ្នឹងគឺគេបានធ្វើការរំលាយចោលអីជាដើមអញ្ចឹងឬក៏ផ្លូវមួយចំនួនគឺគេមិនរំលាយទេគឺគេធ្វើអែបទៅនឹងបកគោសពីបារាំងចាស់ចាស់ហ្នឹងបាទអញ្ចឹងបានន័យថាប្រសិនបើប្រទេសកម្ពុជាហ្នឹងប្រទេសកម្ពុជាយើងនឹងមាននៅថ្ងៃខាងមុខមានរដ្ឋាភិបាលមួយដែលគិតគូរពីរឿងជាតិពិតប្រាកដហ្នឹងយើងអាចធ្វើការប្តឹងទៅបារាំងអញ្ចឹងទៅដើម្បីឲ្យគេចុះមកអង្កេត ពកគោគេឡើងវិញដើម្បីធ្វើយ៉ាងណាឲ្យព្រំដែនរបស់ប្រទេសកម្ពុជាមានភាពសុខិតឡើងវិញយើងអាចមានសង្ឃឹមទេឬនឹងបាទចំពោះការប្រមាមើលទៅអនាគតឬក៏យើងគិតទៅលើផ្នែកច្បាប់គឺខ្មែរយើងគឺយើងនៅតែមានសិទ្ធិក្នុងការទាមទារដោយសតច្បាប់ប្រដៅអំពីទឹកដីរបស់យើងណាបើពាក់ព័ន្ធទៅនឹងទី 1 គឺទឹកដីកម្ពុជាក្រោមឬក៏កោះត្រល់ជាដើមហ្នឹងប៉ុន្តែសម្រាប់ទឹកដីកម្ពុជាក្រោមខ្ញុំសូមមិនតន់លើកយកមកនិយាយទេព្រោះតែខ្ញុំអ្វីដែលយើងអាចធ្វើបានហើយមានប្រសិទ្ធភាពបច្ចុប្បន្នគឺការកំណត់ព្រំដែនបច្ចុប្បន្នហ្នឹងឲ្យវាមានលក្ខណៈសុក្រិតត្រឹមត្រូវមានតម្លាភាពបាទអញ្ចឹងតើយើងគួរធ្វើបែបម៉េចទី 1ការបោះបង្គោលព្រំដែនយើងឃើញថាកាលណាប្រសិនបើយើងធ្វើត្រឹមតែទ្វេភាគីរវាងតែកម្ពុជានិងវៀតណាមខ្ញុំឃើញថាខ្មែរយើងច្បាស់ជាចាញ់ប្រទេសវៀតណាមច្រើនណាស់បាទទី 1 ដែលស្អីយើងឃើញថាពីសម័យចិត្តបែកខ្មែរក្រហមមកយើងឃើញថាវៀតណាមគឺគេគ្រប់គ្រងកម្ពុជារហូតមកដល់សម័យ 89 ដែលមានសន្ធិសញ្ញាទីក្រុងប៉ារីសហ្នឹងគឺខ្មែរយើងសម័យហ្នឹងគឺវៀតណាមគេគ្រប់គ្រងកម្ពុជាដូច្នេះរកការគ្រប់គ្រងរបស់គេខ្ញុំគិតថាចំណុចហ្នឹងដែរគេជាអ្នកកំណត់ផែនទីដែលគេអ្នកគូផែនទីហើយយើងយកផែនទីដែលអនុវត្តទៅតាមគេគឺច្បាស់ជាខ្មែរយើងខាតបង់ច្រើនហើយបាទចំណុចទី 1 ហើយចំណុចទី 2គឺរដ្ឋាភិបាលសម័យ8ជាងគឺយើងមាននៅសន្ធិសញ្ញាឬកិច្ចព្រមព្រៀងបំពេញបន្ថែមពីពាន់5ហ្នឹងពាក់ព័ន្ធទៅនឹងដែនអធិបតេយ្យភាពបាទអញ្ចឹងជាចំណុចមួយដែលពីពាន់5យើងទទួលស្គាល់នៅសន្ធិសញ្ញាពាក់ព័ន្ធនឹងបញ្ហាព្រំដែនហ្នឹងអញ្ចឹងចំណុចហ្នឹងខ្ញុំថាយើងក៏ចាញ់ប្រៀបគេដែរបាទចាញ់ប្រៀបគេដែរអញ្ចឹងរដ្ឋាភិបាល យើងគួរតែគិតគូពិចារណាអំពីបញ្ហានឹងឡើងវិញបាទអញ្ចឹងកាលណាយើងបោះបង្គោលព្រំដែនឧបមាថាប្រទេសយើងយើងទាំងយួនទាំងខ្មែរទាំងឡាវសុទ្ធតែត្រូវបានបារាំងដាក់អាណានិគមបាទអញ្ចឹងបារាំងស្គាល់ទីតាំងភូមិសាស្ត្រយើងច្បាស់ក្នុងហ្នឹងណាអញ្ចឹងបើសិនជាយើងមានការកំណត់ព្រំដែនមួយអាចិលក្ខខ្ញុំថាយើងគួរតែស្នើភាគីបារាំងឲ្យគេចូលមកជួយពិនិត្យឬក៏កំណត់នៃការបោះបង្គោលហ្នឹងគឺតាំងពីដើមមិនមែនយើងចិត្តជាប់ទេយើងស
tiết dùng bọc bị chóp hay dân sạp bà rắn mắt chúng ta có mình mình lấy đây chẳng dân một sạp bà rắn cái dân ta thua ca xa rơi lòng bình nữ cả bọc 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 đại nát đây mình bọc đấy bác đồ chí bọc đại anh phía chẳng dân khởi đã bọc đại đây nợ khám phụng phía sản đồ chí đồ kỳ đồ chí ấy chị đám rộp nạ kỳ chị đám nó cứ dân cho sắc xa tới dân xua bộ rộng mình tên ở nhà thô tên phụ chí bọc cứ mình cao rộng cơ bọc đại chẳng nà bà rộng đại chẳng nà đồ chí phía mình bọc đây này cả bọc bọc nắng chúng ta thay vì ba chúng ta thay bằng hai đồng lạp thép, sợi chỉ lạp thép thôi, ai miền thiệt kỳ thì bấy cứ bà răng nắng chỗ mà chui không ca cầm nát, bánh hà cùng đại mà. Chân lót dù bẹp na đại tẹt tôn từ nương pan ti đại là cái đạp bạc sùng chiết do pi lục xin bên sai mau nắng mà sân yêu nhầm này chạm bán cứ lục môn nương nàng riêng riêng lục ôm sầm an nắng lục trợ bàn trợ thay ba đằng là hỗ đó là ແລະនេះនៅក្នុងមតិឃុំឃាំងព្រៃសរនៅឡើយហ្នឹងគាត់បានខ្សឹបប្រាប់ខ្ញុំថាសំបីតែផែនទីដែលលោកធានសំស៊ីយកមកពីប្រទេសបារាំងពីគណៈកម្មការព្រំដែនលោកសៀនភេងសែហ្នឹងក៏ដូចទៅនឹងផែនទីលោកវ៉ាកំហុងដែរដែលកំពុងរៀបចំធ្វើការបោះមកគោរាល់ថ្ងៃនេះ
ອີ່ຈັ່ງຖືມັນຍັງມີສັງຄົມອ້າຍນາໂຕບາພັນຕີພິຈານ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 ພິ
ហើយយើងមានអន្តរជាតិទៀតរដ្ឋធម្មនុញ្ញចែងហើយហើយចំណុចមួយទៀតរដ្ឋធម្មនុញ្ញយើងក៏ចែងដែរពាក់ព័ន្ធទៅនឹងដែនអធិបតេយ្យភាពកាលណាប្រសិនបើមានការកំណត់ព្រំដែនឬក៏សន្ធិសញ្ញាឬកិច្ចព្រមព្រៀងណាដែលប៉ះពាល់ទៅដល់នឹងអធិបតេយ្យភាពកម្ពុជារដ្ឋសន្ធិសញ្ញាទាំងឡាយនោះត្រូវចាត់ទុកជាមុខខៈបាទដូច្នេះយើងរដ្ឋធម្មនុញ្ញយើងបានចែងកំណត់ហើយហើយខ្ញុំកថា រដ្ឋាភិបាលគូធ្វើការពិចារណាហើយយើងយល់អ្វីដែលជាការលើកឡើងរបស់មន្ត្រីគណៈបកប្រឆាំងក៏ដូចជាអ្នកធ្វើការសង្គមឬក៏ដូចជាអ្នកសាស្ត្រាចារ្យយល់ធ្វើទៅធ្វើការពិចារណាជាជាងដែលយើងគេហៅថាបំបិតសិទ្ធិឬក៏តាមរយៈការចាប់កាន់ពួកគាត់ថាបង្កនៅអសន្តិសុខគ្រាន់តែគាត់រិះគន់បញ្ហាគាត់លើកឡើងអំពីបញ្ហាដែលអធិបតេយ្យខ្ញុំគិតថា រឿងល្អទេបាទពីព្រោះក្នុងសង្គមយើងកាលណាបើយើងដឹកនាំយើងដឹកនាំបែបវិជាធិបតេយ្យវាចាំបាច់ត្រូវតែមានការរិះគន់អញ្ចឹងហើយបាទការលើកឡើងពីព្រោះទឹកដីគេហៅថាជាតិទាំងអស់នេះគឺជារបស់យើងទាំងអស់គ្នាអញ្ចឹងបុគ្គលគ្រប់រូបទាំងតំណាងរាស្ត្រទាំងអ្នកនយោបាយទាំងប្រជាពលរដ្ឋគឺមានសិទ្ធិក្នុងការចូលរួមលើកឡើងអំពីបញ្ហាជាតិដែល កំពុងតែប៉ះពាល់តាមរយៈការឆ្លៀនពេនឬក៏តាមរយៈការរំកិលឬក៏តាមរយៈនៅការកំណត់ព្រំដែនឬក៏ការប្រើប្រាស់ផែនទីមិនសមរម្យគឺពួកយើងទាំងអស់គ្នាយើងមានសិទ្ធិក្នុងការលើកឡើងទេតើបាទអរគុណច្រើនលោកច្រើនលោកឥឡូវនេះតកតងទៅនឹងយុវជនរបស់ខ្មែរធ្វើចំណាក់ស្រុកទៅក្រៅប្រទេសវិញថាតើ មកដល់ពេលនេះមានស្ថានភាពបែបណាហើយត្រឡប់មកវិញហើយឬក៏នៅតែមានការរត់ឆ្លងដែនទៅបន្តទៀតបាទមួយរយៈចុងក្រោយយើងឃើញថាបញ្ហាមួយសំខាន់ដែរដែលរដ្ឋាភិបាលគួរតែដោះស្រាយបន្តគឺការចាប់បញ្ជូននៅពលករខ្មែរពីសំណាក់ប្រទេសថៃរដ្ឋាភិបាលថៃណាដែលរត់គឺគេមានចេញដោយប្រតិកម្មរបស់ប្រទេសថៃហ្នឹងគឺក្នុងការ សារើឬក៏ចប់ទៅបញ្ជូនអ្នកដែលចូលធ្វើការខុសច្បាប់ច្បាប់ការងារគេហ្នឹងអ្នកដែលចូលធ្វើការខុសច្បាប់នៅប្រទេសថៃគឺត្រូវចាប់បញ្ជូនមកប្រទេសដើមវិញប៉ុន្តែប្រមាណរយៈប្រមាណថ្ងៃចុងក្រោយនេះគឺគេមានចេញនៅព្រឹត្តិការណ៍ព្យួរព្រឹត្តិការណ៍ចាស់រយៈពេល4ខែដល់ក្នុងការគេហៅថាការចាប់បញ្ជូនអ្នកដែលខុសច្បាប់ហ្នឹងគឺគេព្យួររយៈពេល4ខែបាទអញ្ចឹងចំណុចទី1 ដែលយើងឃើញថាថៃចាប់បញ្ជូននោះមិនមែនមានតែម្លើងទេគឺមុនគឺមានការចាប់បញ្ជូនច្រើនហើយរាប់ម៉ឺនអ្នកទៀតបាទអញ្ចឹងការចាប់បញ្ជូនបើយើងពិនិត្យទៅទី1វាអាចពាក់ព័ន្ធទៅនឹងបញ្ហាដើម្បីការពារនៅសន្តិសុខជាតិរបស់គេបាទពីព្រោះថៃយើងឃើញថាភាគខាងត្បូងថៃកំពុងតែជួបនៅបញ្ហាតាំងពីយូរគឺថាបញ្ហានោះគឺតាមរយៈអ៊ីស្លាម ដែរមកក៏មានបញ្ហាដូចជាការបន្ទុករបស់បែកជាដើមទាំងអត់បងហើយមួយរយៈចុងក្រោយក៏យើងឃើញមានការរីករាលដាលបញ្ហាហ្នឹងគឺនៅទីក្រុងបាងកកឬក៏ខេត្តមួយចំនួនខេត្តសំខាន់មួយចំនួនរបស់ប្រទេសថៃក៏កំពុងតែរងការវាយប្រហារផងដែរដូច្នេះការដែលចាប់បញ្ជូនឬក៏ការចុះត្រួតពិនិត្យនៅអ្នកដែលខុសច្បាប់ក្នុងដែនអធិបតេយ្យភាពណាមួយគឺជារឿងត្រឹមត្រូវបាទពីព្រោះយើងគិតថាយុវជីវិតជាតិរបស់ប្រទេសគេនីមួយៗគឺវាសំខាន់ណាស់សូម្បីត
tay miền nơi chân anh tàu vừa về khỏi bạc chỉ tràn chỉ bị xét cứ chọn tàu về Việt Nam đây mà rồi nơi lượt lại cầm chỉ được chứ đấy rồi thà bị ba dân cụ tại kịch cú pi bành hà nè cả na bà sinh chỉ kê mà rồi nới trong lượt kê mà rồi nới ra thấy cứ kê ai bầm mồi rồi có sụp vô nó sẽ tách cách đại chi rồi bà dân đại thà bị chi bộ rạch dân cụ tại tụ bán từ bằng cái sụp vô nhưng mà thôi tạm vậy trai bằng tài sản cứ sang tại sắp phải rồi tại chung chiết Việt Nam nơi đồng bọn núp bổ mâu Paul P bằng tài sản nhưng khởi đã bật sân chia đồng bọn nắng ở Khmer
dân ai bỏ mô bộ lực cắm vì chìa bộ rạc khám ai mình cao mà mơ nẹ tế nóng ca tụ tu ban tên là phó bí trách bằng tờ lấy sạp nặng bà xin chí dân ai chả nụ vọt ở ban lọ bà xa nơi bác sĩ bị ảnh tàu vế ná bà cứ khám ai mình cao mà mơ nẹ tế đại quạt ạch chôn máu hay quạt ạch tên vô phó bà gió hay dân chấm chì vứt quạt rút nơi xong rung nơi bằng tờ lấy sạp bà mùi phân ai tiết cứ tam dạ cha thơ ạ chì bà cắm rư có cả ba ước nơi hồi trên này tháng rư hàng mùi chùm nuôn nơi khăn tập đầy cảm bà chí chân khơi tháp bà chán cứ chân chị Việt Nam để bà chí bà rô kê mà rốt nơi hơi cử kê đọc vô nơi tìm xa xong khăn xong khăn chân ưu tà hoa tôi chì nơi đồng nơi xà nơi xà lụ đố dương khơi tháp bà xong chì chân chị Việt Nam lụ trái cử kê lụ trái lò lò trái chất đáo trái thông thông đại kê vô bán bà cứ kê sốp vô xe tự cách khmai vô bán chẳng dương xu thà hẹt đấy mà chì kê át mên trái lò lò lụ chìa bà chăm thang ấy dương sắp xa tới cứ cái miền vị thị sắc nông ca bổn môi vô nó tên là phò năng ông bà tha cái prapra nơi ông bà co khôi chữ bắp ông bà co khôi chữ bắp cái hai thằng run ship rồi coi ông mang như chữ đám năng anh cứ chữ ông bà co mới khôi chữ bắp hay bổn plan thun thêm thầm chia khmai nè nông tài sáp ấy và hai chia bị lơ pram chăm muốn dương sạ suy chia bờ nước bờ năng nông mặt ngay tên là phò tây đại rô ban nơi bằng tài sáp ấy bà bị ปีสามสับตสายสตาวน้องมาทั้งไงปัจจุบันถอยจอกลาสอบปรามตาวกลาสอบดับตาวจนพอใจถอยจอดยังสู้ประตอเตี้ยมือหายไอ้แต่งานโทรแต่งพีบรอดก็ทราบที่แต่ปัจจุบันบอลเมอร์ในสากัดลางไหมยังในสากบอลเมอร์กัดลางไม่ได้สากัดไอ้ที่มุ้ยคือปัญหาพวกลุยคือสำคัญนะในเคยทาปัจจุบันบรอดเออเวียดนามนั่งเกเฮนเอาไอ้กรุ๊กเกเฮนโซปันแต่เราเหมือนไตรได้ในมูลฐานนั้นจราจราดับใบเกี่ยอาโจเตอร์ประพันธ์นึกบอลเมื่อในซาร์ในดับบอลได้ในอภิเรกยุคใดดับบอลได้ในอภิเรกรอกปอนหักตาจุ่มเป็นมอเตอร์สับทมดับบอลนั้นบัตรสัญจรเยอะเหมือนเมกาในซาร์แต่ยังจีก่อนยังจีตุกกัดไตรโลจังปัจจุบันคืออดเมนตีเมนแต่ชั่วท่าดับบอลได้ในอภิเรกหรือก็โลในซาร์นั่นตีคือแต่ไตรไอ้คืออ๋อให้อ๋อใช่ไอ้ปีจีบรักมาเยอะก็ปีบะนองกาเตโรสีโดยเก๋คือก็อาจโยโรตรำแต่มาจิตจำจีวัดมีแต่จิตเล็กดักรู้สามูลหายไปคือก็มันเป็นระดับเทพนองกาพอทัพปีกาโดยเก๋บ้ายังจูปีจีบรักยังจะอันยาโทกันนะจอมโรสีไอ้บัสันจีตรำแต่ใบบุญเมินก็ไม่เห็นจำนายไอ้เก๋ได้ก็คืออันยาทุกก่อนยีจังนะบ้านในมอนเตเลสับนี่คือเจียกตามุ้ยเด็กชมฤกษ์ลาวนั่งคือแตงปีจีปรอดเก๋คือเก๋บ้านมาสโลปยูนเซตกันยกบอชีดเยอะกว่าหอยปีจีปรอดเยอะได้ทัวร์กิจกรรมปัจจุบันคือปังตะเลต้องห้ามในประเทศจัดทางบ่อยเยอะดำน้ำได้ตัวบ้านคือปังตะเลในประเทศจัดทางอันนี้จีก่อนแต่เข้มเลิกโยในกาสโลปยูเซตกันมุ่ยพนัยในนิคมยูในมารุนเตบ่าหายมุ่ยพนัยที่คือเปรียบความแต่นั้นรัฐาภิบาลยุทธศาสตร์บางอย่างปีผุ่มซักสงเครมคือเกย์บ้านกบนอตคือเกย์บ้านเกย์ฮาธาก็ดักติดตั้งในผุ่มซักต้องเอาเลยต้องได้การเชียร์ตามเยอะเอาไว้ครับตีมุ้ยได้สัมปทานได้สัมปทานก็เคยทำเพจจราได้สัมปทานไปเยอะคือสัมปทานเอาไว้เวียดนามหายยังสู้ทางเวียดนามได้สัมปทานต้องเพจจราจีปีพรรคได้โจมาถือกาบ่มราคาในสกมัยหรือก็อาจเมียนการบังกรในแต่เห็นกองกำลังประดับพวกเก๋ต้องการสิบแปดสิบวิลบ่าทีปีคือดับบอลสำคัญจีบหนุ่มหนุ่มบกโก้ไทยยิงเล็กเลยแต่หนุ่มกิริรุ่งบ่าไอยุสต์บายุกเตอร์บีจีดับบอลมือสำคัญต้องการกำหนดยุทธศาสตร์ดังไปวิลุปเตนามุ้ยบางยังศึกษาอย่างเมื่อตุลุมตะเลเตอร์คือตะบานเวียดนามเกี่ยวกรุงต่างอ่ะแตงติดต่างภูมิซะแตงเซตเกตแตงโปรเมนเอาไว้ต่างอ่ะได้ในสกมัยคือเกี่ยวกับต่างอ่ะบ่ายังสุธาตาขมายังรับไทยสอบไอ้ยังสอบเนียมแต่ชั่วหายเกี่ยบางยังยี่ปีมอนก็เกาะเกี่ยคือเกี่ยจับเกี่ยยังโดยจีมอนจังหายได้เกี่ยคือเกี่ยจับก็เกาะมอนจัดได้แต่เกี่ยตอนจับบัดเนี่ยนะคือเกย์ประตูสันหายทั้งไงนามุ้ยแต่ไม่เอาการล้อเกย์จะบัดนำมากรบมอนนังยังไหมคือจะบัดจะสลับไปบ่ายังบ่ายังยี่ปีกะลา
ក្រូលេងក្រូគឺគេមានផ្លូវដើរច្រើនណាស់ទី ដំបន់សំខាន់សំខាន់គឺគេគ្រប់គ្រងអញ្ចឹងខ្មែរយើងថ្ងៃណាមួយយើងអស់កម្លាំងយើងដែលជាខ្មែរដែលយើងមើលឃើញអំពីបញ្ហាហ្នឹងយើងអស់កម្លាំងក្នុងការទប់ទល់យើងទុំដៃទុំជើងចង់មិនចង់ក៏ត្រូវបានគេគ្រប់គ្រងដែរបាទហ្នឹងចឹងបាទចាន់លោកបញ្ហាដែលកើតឡើងហើយចាន់លោកបានលើកឡើងបាញ់មិញហ្នឹងថាតើបរទេសគេអាចសម្រេចផែនការក្នុងការលៀបយកទឹកដីទាំងមូលទៅមកឬក៏គេសម្រេច ត្រឹមតែការគ្រប់គ្រងក៏វាជាប់សក្ដិក្រុមដែរបាទយើងប្រជាពលរដ្ឋយើងមួយចំនួនធំយើងតែមាននៅគំនិតមួយយើងគិតថាសម័យនេះទៅហើយការលេបយកទឹកដីវាគឺជារឿងពោះសម័យខ្ញុំគិតថាការគិតបែបនេះហាក់ដូចជាមើលងាយទៅលើបរទេសពេកហើយបាទហាក់ដូចជាការមើលស្រាលទៅលើបរទេសពេកហើយយើងត្រូវគិតថាអ្វីៗគឺវាអាចកើតឡើងក៏វាអាចកើតឡើងបានដែរ អញ្ចឹងក្នុងយុទ្ធសាស្ត្រនោះដូចខ្ញុំលើកឡើងពីចំណុចដំបូងអញ្ចឹងប្រសិនបើឱកាសមិនទាន់ដំណោះផលគឺគេស្រូបយកកម្លាំងធាតុយើងតាមរយៈសេដ្ឋកិច្ចយើងសំខាន់គឺគេគ្រប់គ្រងទាំងអស់ទីតាំងភូមិសាស្ត្រប៉ុន្តែប្រសិនបើកលតិសៈអំណោយផលបាទមានការវឹកវរឬក៏ចលាចលបញ្ហាសន្តិសុខពិភពលោកមានការប្រែប្រួលអានឹងយ៉ាងម៉េចគឺការវិទ្យាការវាយយកទឹកដីវាច្បាស់ជាអាចកើតមានហើយបាទវាអញ្ចឹងណា ពីពុះកាលណាតាពិភពលោកអសន្តិសុខអីអញ្ចឹងប្រទេសនីមួយៗហ្នឹងគឺច្បាស់ជាគេហៅថាធ្វើយ៉ាងណាដើម្បីការពារឬក៏ដើម្បីវាយលុកនៅប្រទេសមួយផ្សេងទៀតបាទអាហ្នឹងវាចង់ខ្ញុំបញ្ជាក់អញ្ចឹងបាទបាទចឹងលោកយើងទទួលស្គាល់ហើយថាប្រទេសកម្ពុជាគឺមានបញ្ហាដោយអ្វីដែល ក្រុមយុវជនក្រុមនោះក៏មានចាន់លូតដែរហ្នឹងបានធ្វើការចុះសិក្សាស្រាវជ្រាវអញ្ចឹងចាន់លូតមានដំណោះស្រាយទេដើម្បីបញ្ចប់បញ្ហាទាំងអស់នោះបានថាតើគូធ្វើថាតើកម្ពុជាគូធ្វើបែបណាបាទមុននឹងប្រាប់ដំណោះស្រាយខ្ញុំសូមលើកយកនៅចំណុចពីរ12ចំណុចបាទនៃប្រទេសវៀតណាមដែលគេមានប្រៀបលើកម្ពុជាយើងហៅថាចំណុចខ្លាំងរបស់ប្រទេសវៀតណាមហ្នឹងបាទ ទី1គឺគេបង្កើតឲ្យមាននៅខ្សែក្បាត់ព្រំដែនបើយើងចុះសិក្សាពីព្រំដែននៅទាំងអស់គឺបញ្ហាខ្សែក្បាត់ព្រំដែនគឺគេមានហើយផ្លូវក្បាត់ព្រំដែនរបស់គេហ្នឹងអនបំផុតគឺចាក់បេតុងបាទទី1ទី2គឺការបង្កើតនៅហេដ្ឋារចនាសម្ព័ន្ធរូបវន្តគឺគេមានទឹកភ្លើងគឺគេមានអាគារគេមានទីផ្សារទាំងអីទាំងអស់នៅតំបន់ព្រំដែនហ្នឹងល្អបាទដែលយើងចុះសិក្សាទាំងអស់យើងឃើញចំណុចខ្លាំងគេហ្នឹងហើយទឹកភ្លើងរបស់គេគឺមានតម្លៃថោក
ាពលរដ្ឋមករស់នៅតាមតំបន់ព្រំដែននេះក៏ជាវិធីសាស្ត្រមួយដែរបានន័យថាវិធីសាស្ត្រមនុស្សទុបមនុស្សដែលវៀតណាមគេប្រើណាបាទគឺប្រជាពលរដ្ឋគេរស់នៅច្រើនតំបន់ព្រំដែនណាក៏ដោយគឺមានប្រជាពលរដ្ឋមានផ្សារមានមណ្ឌលសុខភាពមានអីសុខបែបយ៉ាងទាំងអស់បាទចំណុចខ្លះនេះកាត់បន្តិចចុះសម្រាប់កម្ពុជាវិញនៅតាមតំបន់ព្រំដែនមានប្រជាពលរដ្ឋរស់នៅដូចគេដូចឯងចឹងនេះបាទកម្ពុជាយើងឃើញថាមិនអត់ទេគឺមានប៉ុន្តែមិនច្រើនហើយប្រជាពលរដ្ឋដែលរស់នៅតំបន់ព្រំដែនយើងឃើញថាលក្ខេលក្ខាលក្ខេខៈយ៉ាងម៉េចគឺគាត់មិនមានទី1ទឹកភ្លើងពេលខ្លះប្រើប្រាស់អគុបក្រណ៍ទេបាទទឹកភ្លើងគឺប្រចាំពឹងទៅលើប្រទេសវៀតណាមដែលគេផ្គត់ផ្គង់មកវិញចឹងបាទហើយបើនិយាយពីទីផ្សារក៏មិនមានដែរប្រជាពលរដ្ឋខ្មែរចង់ទៅទិញអីវ៉ាន់ទិញអីគឺចូលទៅវៀតណាមឃើញទេចំណុចហ្នឹងតែគេមានពីលើយើងបាទចង់បាទសិនជាយើងអាចនេះបានគេទិញពីយើងដូចជាជីលាមកគោយើងដកទាំងឡានទាំងអាទេសទាំងគោយន្តអីចឹងចូលទៅស្រុកគេតែប្រជាពលរដ្ឋយើងដែលធ្វើកសិកម្មបែរជាទៅទិញជីគីមីពីវៀតណាមមកវិញយើងគិតមកអាទេសជីអាទេសគោមួយឡានអាចមួយលានបាទមួយលានហើយរាប់រយបេហើយយើងទិញជីគេតែ4 5បេយើងយកមកវិញ4 10បេវាស្មើនឹងមួយលានដែរបាទអានេះយើងប្រៀបធៀបពីសមត្ថហើយជីដែលប្រើនោះគុណភាពខុសគ្នាទៀតយើងប្រើជីគីមីដីតាមមួយឆ្នាំពីរឆ្នាំគឺដីហលហើយបាទកាលណាប្រសិទ្ធវិជាប្រដ្ឋយើងបើសិនជាយើងអាចប្រើជីធម្មជាតិឬអាចគោយើងយក
thì đặt sai đại dương anh đấy về căn đại lo pi mà xem tới mà nằm anh chấm lực làm bình đẳng mà ơi chấm nói tiếp buồn chấm nói tiếp buồn nhưng khi thà đây nơi đồng bằng vùng đại đồng bằng Việt Nam cứ kê thuê cả sự cảm ở miền đây nam bui tầm này đây anh nói bây giờ cùng nói tầm tại đây kê cứ kê thuê cả sự cảm đúng không tụ bây chia chia phần rót mình thuê phần tai rót chia phần rót phát khát á cứ rót kê chấm rung kê sốc chất đo tăng bảy trái cái tay cái pro tăng với sáu bảy giáng ở chiều pro cái thừa đây cái tầm này đây mình trong đặt thừa cả cam đây cái đấy tay khác thay tăng mà chua đây chiều pro hôm nay vẫn thừa sải thành tiệt và ai chấm nói ti prám ai chấm nói ti prám cứ kê ở chua đây đặt khác nơi đồng bằng vùng đán cứ kê ở chua đây vẫn thì và chấm nói ti của muôi ca co sang pop vùng đán được bao kế vẫn khơi thả miên phep rồng mòm lò và xả để vẫn chọc tới pop kế cứ kê miền cà cò sang miền cái hai ta sòng đá tầm trời chấm nay bọc mai dương tuyệt lắm được tôm cả chắc dương chọc tứ tôm nết ta bắp tôm nết ta đây dương xua tha làm bon cà phê phong đá dương thôi chẳng chẳng xua ta miền bắc sơn tập hiệp đấy ba trong chấm nốt nick trong cái ta chấm run sum sa ra thập ba dương cù pi chà na mà dương bịp thiệp pi cái nạp bạ nạp cà bạ với dương khơi ta chà rỡn và tại sum rap ở với đại chi bọc chiết tôi chia sẽ là khung bọc cà phê bùn đá chưa khởi miền phía là khi là khá chả trong lúc này nhưng sư ta dương cua lực tổng cao ở với đại chi sự mật phò chiết đại bùn ra xa sầm ra xa thế nào chốn sầm ra bùn ra chiết ở miền phía là ở xa chiêng bùn ra bạc tại mùi cầm tối từ riêng nào bà anh ấy chỉ dùng sao được thao bác cua bị chả na bà sinh chỉ ăn chân cua cắt và thôi ca chấm này với thế nào bây chấm rốt nhà miền ca có sang nơi bọc nắng miền phía là ở xa bà hay chấm nói ti bằng pel มันตรายกาเปย์ผมได้เก๊กคือเกมีนสมัติเพียบ่าเมีนสมัติเพียบไอเกมีนกาวกัดคือก็เกมีนกาแปะอวดคือรอภาษาปอกปรุงแดนเก๊กเกมีนอวดเก๊กเก็บตุกในขนมปอกเก๊กนั่งนะบ่าคือเกมีนกาพุดกรุงครุบแบบอย่างไอจำนวนนั่งไอเงี้ยมาเมื่อขมายยังเบ้งคืออัดเมติยังเมียนไตมนุษย์ปีเบ้งเนี้ยปลีกาเปย์กุยสงาไปปอกคือท่าก็อย่ายังยังปิดบ้านนั่งโย่ไพร์เหมือนบ่าไอตีผมไปคือเกมการระบายสีสองเนี่ยยังจะเติมสังกรุปรุ่มได้เฉพาะในจังหวัดน้ำคือมีระบายสีสองต่อบ่ามีระบายสีสองนั่งยังสู่เพชรจันทร์กรมพลปีน้าคือเวียดนามไอเวียดนามเพชรจันทร์คือโจมมาเลยยังการประกาศนั่งเหมือนบ้านจีเรื่องใจดอนตีบ่ายังเกิดตั้งจีการผมวัวสนาได้มุ้ยระบบจีบรอกใหม่ได้ได้ในดมบอลนั่งการนำบ่ายยังวัวตึงนั่งระบายสีสองจังการนำไปยังจันทร์ให้วิชาปฏิบัติบ้องในสมาร์ตไดมุ้ยนะของกาผมกาเปหรือก็มีเดสการ์สเนี่ยจีนวิชาปฏิบัติบ้องไอ้บ่าจำนวนน้องมุ้ยก็ยังต้องทำการพิจารณาได้จำนวนตีผมบุญเก๋คือมีมันตรีบาทเก๋ตามสายกวาดคือกิมมันตรีบาทให้มันตามจุดปนังให้บัตรสัญจรโจลเตอร์มีกาไปมุกยังโจลเตอร์ได้เก๋คือเก๋จะปฏิจักหน้ายังเปลี่ยนมันไม่ตรมแต่อันยาโทเก๋ดิทำไมเยอะมายังลึกลือเมาปูนเมียนนั่งยืนมันตอนจัดตุกตาฉบับกาเต้ปไตยสนาเราทำบ้าทุกการทุบินัดกีธาขมายืนไปคลาสเมียนมันเตยมือจมลุ้นสีประไข่ปีอาจมนัดนั่งได้ชี้ยืนปลุยบารอมการเอาไปยืนสีประไข่ปียังไม่มันเตยขมายตรมไตจีเนริกาติดดอลอันยาทูเวียดนามบัดสนจียืนจอดตื้อเมียนเพียบไหลมุกหายกีสองสายกีเรกาเพียบหอยยังโจตัดได้เวียดนามเป็นเพียบลำบากยังไม่ยังโจกีซูยังโจทัวเอเมียนบุ๋มนองเอกีซูจังhai dân châu tầm ná cứ kê cầm nát châu tầm đằng tỷ cá ná tập khu hòa pi đồng bọn này kê cầm nát kê cho bà chim miền lì sầm ngặt cái tam dương phim bà hai mệt má cứ cái châu dân thay dân châu tập đây kê khó chụp bắp một coi miền hạ son sập đây chẳng anh không bà hai chấm nát tít đọt cái hai tha được trong lực lắm cứ miền này clom mơ sầm ngặt nằng bà và tê kê nó cứ không mập khung cái cứ kê giang hải của miền pi nhẹ này cái kê clom mơ nhẹ nam muối đá โจตัดใบเกนั่งคือมีเพียบสงสัยบ่าปีพุ่งยังเคยจะปัญหาพรมแดนเยอะโดยขยมมันหลักลางปีดับบงดับบงจังคือเราเมียนเพียบมันเตอร์สงสัยจราจุ่มปูกากำหนดบังโกพรมแดนหนึ่งบ่าไอจุ่มนัดตีดอกมวยกีปราปราบใจวิจิตรตุ่มเนิบขนมจุ่มนุ้ยดับใบกาเปียพรมแดนเกนั่งโดยเคยจะปปอนใจวิจิตรเกนพรมแดนเสวายเกนบอกเกนคือมีเกมีปลาประมาณอ๋อบ่าจำนายทำไมยังไงยังโจเติมปรุงแดนห้องตกใดยังไปคลาส
tầm pi bay cái lối giống bao sê va tới sao tới cái đạ sê va máu mày bọc mày đó sê va bọc Việt Nam bên trong mình mày tầm tại sê va cái ai prao từ đó tầm tập đây cái ai vì lúc chỗ tập đây mày giống bạn nó bây giờ kết mũi mình tầm tại cao viết ti ta mà dạ cao bằng khách prom đen ta mà dạ cao mình chỗ nơi này cùng vui đấy mà tại sao bây tại một con phải chạy vì chia của cái với cao lùi đây mà chậm mệt nắng này chậm mệt tập pi tăng mình tới tăng vị trí bộ rác kê cứ kê cầm nọt tới đây đồng cứ miên cả ta một cách co sáng nâng cà phê đây là thập tài vật hiệp bảo kê cứ kê đặt lạ thông thông nơi nâng cho phòng đài nâng ai vị trí bộ rác kê mở bà nhân khởi nhé cứ chia cả đặt mà đầy mùi trong chấm nốt trong đập pin đi để khi mà rồi khởi đi cứ chia chấm nốt lăng rồi bảo Việt Nam thằng cá cà phê nâng đây là thập tài vật hiệp bảo kê bà ai chấm rap vị trí sắc nâng cà vị trí tập đây bảo kê cứ miên trào tiệt bà học quân trả bà chẳng lâu đến để thi trong cõi trong chấm điểm suy tha ở vấn đề chẳng lâu ban cầm chẳng lâu nâng ban từ thừa ca sắc xa trai triu tiện tôn từ năng bành hà sùng cung cam bồ chi nơi tam đồng mon mùa tháng miền ca trong cõi chỉ ai cái xa tục nằm bay ao phật đo từ tam tháp ban tẹp pon này là tháp bị ba là bay vì thay nông ca châu rùm phật đo chỉ po đồng miền trai um lên đo bộ quạt đấy bà bài cá cứ dương miền ca tròn tròn thì mũi tam dạ bị đổ bà hai nòng bài cá cá sú sê cá tròn tròn cá sú sê cứ dương hai dương chọc tới đại to là mùi than cứ dương bổ mô tận tình này bà nhà thôi mùi than hai dương chọn kết đại to tiệt bà hai sầm rạp cá tu scol đi sầm nặng rập thà bị báo dương khơi thà mình sau chỉ miền ca thạc ca phần mà này chụp bộ bài ca mình trong tại bài ca này còn bây giờ đây xong bài bài ca ông ca này này vẫn khi tham mình tray ra tham bị bắt tay tại chính mắc bắt để sạch miền bây giờ miền tầng phong tang ru khi video hay nữa là bắt để sạch tiền bà trong bắt tay khi như bài ca này vẫn chính màu trong cày này như khang mình tay bỏ ra tham bị bắt nhận làm peo zoom mặt tay ban bắt tu scol tháp bắc chim miền trung chiết Việt Nam rồi nơi chấm nuôn bà hạ hai năng mạnh chiến pi mơn nè nơi đồng bằng tây sáp dân khơi tập quạt miền cao tu scol bà rồi chơi miền tập pi mơn nè này cứ dân cầm nát tầm tại chấm miền bằng tây sáp thế na dân mình gì tụ từ tụ tiền bờ tây đi tại dân khơi tập chấm bằng tây sáp bài rồi bài ca dân trồng cây to năng miền rồi bài ca pi ở nhà thôn nó cứ dân biết thiệt tới cứ dân khơi rồi khơi mình cầm pi mơn bay pon nè tì chung chiết Việt Nam tụ tây mà dân mưa ta rồi bài ca ông ca khla đại kịch thọt bàn nữa cái tham dạng ăn nó còn miền chất sập từ bài sập mơn tụ đài bà mà tụ mình nè chứ có chất sập mơn nè này hay là với ban gì cầm rồi bắt chặt lột mưa khơi tại pi tự bay mơn nè vậy bà bài ca này tôi nhưng mà lực làng chẳng khi dân chọc từ đồng bào từ lấy sắp khi dân chẳng có tuốt mặt té tuốt miền pi miền bầy nó bà miền trắng nè bà tuốt miền pi miền bầy hay là vậy để dân cho nó tìm muối khi dân sắp xa từ lơ rồi bài cá này nhà thôn mùi thàn đồng té bà hơi dân phơi cà pan và mán ta không được xá tôi cũng phát có miền bầy nhẹ đây từ gì Việt Nam để kêu nói bà hơi dân cho tới rồi chia chúng luôn đọc khủng đập khủng này dân chọn tử đập khủng bà đập khủng để Việt Nam rồi nơi đồng bằng tây sập nó miền đôi chỉ khai của vùng nắng khai ở bồ sát bạc tử bó xìm rếp của vùng thổng và dân chọn tử bon trâu trâu để thua ca thua đồng nam bắc dân chọn tử này đại dương còn tại dân bị chặt thà ca chọn sạt chiều bao dương chấm bùa bành hà chuyên chiết Việt Nam có đôi chỉ bành hà tạm thời pro nơi bọc chiết pro rất nhưng mình toàn chặt tục thả chỉ ca cho số sát sao chiết ban một đi vì pro viên là mình phát triển loại này tại một bài ca để dân tụ bán nhưng cái thả đồng bào sầm khăn để dân chọn tới nó cứ xong tại cột của ai nên chuẩn bị bằng lấy sạp nặng bạc miễn tại pi mơn nè chiên thì ba bài ca để dân dùng màu thổi cả tiền toàn nó cứ bài ca do Việt Nam mà mình bài ca được trong bị chặt nó tìm mũi cứ bài ca pi ở nhà thổ mà tới bà xong chưa bài ca nhà thổ tình chuyện dương rồi khởi những chồng cây to tiệt ba rồi bài ca nhà thổ chuyện mà mới nè chẳng đây sai đôi chỉ khung của vùng luồng là bồ sạc dân cho tới từ chiều bờ rạch Việt Nam ruột nở rộp rồi cứ xá nơi nắng mà tới đó mở bài ca khung cái miền đại sở ở miền đại nhà đại ruột nở đại sở rồi chuyển ở tàu về nó ở miền đại rồi dân su hai đấy cái thà từ chiều bờ rạch Việt Nam nắng cứ mà ruột nở mình thật thế đi
ก็มันแปลกๆจริงๆแต่ดอกตัวยังจกสู้ประชาชนจีนเวียดนามตรงนั้นก็ตาไปคลาสเนี่ยคลาสอายุประมาณนั้น50ឆ្នាំจริง40ឆ្នាំจริงให้ก็รู้นៅตั้งปีกาก็ถ้าก็รู้นៅตั้งปีก็กาดมาให้มารอเลยอายุ38ឆ្នាំหมดบ่าจังรู้ใบกาวิเคราะห์គ្នាจังมีเพียบเคราะห์គ្នាจังบ่าจันโลดเดลสนธานถ้ามีประชาชนปีเมืองเนี่ยนั้นยังรอบเตะตึก របស់ជនជាតិយួនហ្នឹងគឺក៏យើងកណិតានហ្នឹងມັນឃើញថាបាទមួយទៅយើងរាប់យើងចង់គេតើគឺការកំណត់នៅក្នុងផ្ទះបាទក្នុងផ្ទះហើយយើងគិតជាមធ្យមភាគនៃចំនួនជាបរិបទហ្នឹងមានប្រមាណក្នុងផ្ទះដែរដែលនៅជុំវិញបឹងទន្លេសាបបាទចំពោះចំនួនក្នុងផ្ទះដែលយើងនេះគឺយើងមិនបានកំណត់ឲ្យជាក់លាក់ទេណាប៉ុន្តែគ្រាន់តែយើងធ្វើការសិក្សាចំនួនក្នុងផ្ទះហើយគឺយើង កំណត់ជាងជាគេហៅថាចំនួនរបស់ប្រជាពលរដ្ឋហ្នឹងគឺឃើញថាជាងមិនក្រោម2,000 នាក់ទេដែលរស់នៅបាទហើយអ្នកទាំងអស់ហ្នឹងប្រចាំក៏រស់នៅចល័តចល័តអត់ទៀងឯងគេក៏រស់នៅតំបន់នេះតំបន់ហ្នឹងអាចថារស់មិនសូវបានអញ្ចឹងទៅគឺគាត់ផ្លាស់ប្ដូរទៅតំបន់ផ្សេងអញ្ចឹងទៅគាត់ចល័តទៅវិញទៅមកនៅហ្នឹងបាទហើយមួយរឿងចុងក្រោយដែលយើងចាប់ទៅហ្នឹងគឺមានការចំណាក់ បាទយើងមិនដឹងថាគាត់ចំណាក់ទៅប្រទេសគាត់វិញឬយ៉ាងណាទេមានមួយចំនួនច្រើនដែរបាទគឺគាត់មានការចាក់ចេញពីតំបន់ដែលគាត់រស់នៅធ្លាប់តែរស់នៅហ្នឹងណាមុនបោះឆ្នោតហ្នឹងបាទគឺគាត់មានការចំណាក់ស្រុកចេញទៅប្រទេសគាត់ឬក៏គាត់រស់នៅខេត្តណាផ្សេងនៃស្រុកខ្មែរក៏យើងមិនដឹងដែរគឺមានការចាក់ចេញច្រើនប៉ុន្តែចាន់លោកអត់បានធ្វើការសាកសួរប្រជាប្រដ្ឋនៅតំបន់ជិតៗហ្នឹងទេដើម្បីរកព័ត៌មានថាតើហេតុអ្វីបានជាពួ
ban khơi nhà miền tu viện tụ duôn nắng pì từ càng chê nắng cho màu càng thâm bầu nắng đáy nắng bà dương xã su chìa bờ rót đấy hay đấy ban chìa bù cọt với cả chấm nạ trình pì đồng bòn bọc cọt chẳng chìa bờ rót các ban thả Việt Nam thì thả kê từ sọc kê bình kê từ lọt từ sọc kê bình nhá còn tại bà sân chỉ dương tam nam phù miền là chạy lẹ tới cọt mình phê tính nhá để cọt từ lọt từ sọc cọt bình đấy cứ cọt từ rô nó đồng bòn nào mũi sen vì bộ đồng bòn nắng bà dân cất cứ cà rô xí cứ mình sợ bàn tiền đấy bà mình sợ gì cả quạt bình muốn bà vì sân ở đây là nhảy nhưng mà rô nơi đồng bòn nắng miền tây chỉ bộ rót nơi tràng có còn chẳng chẳng mua chùm luôn thống có quạt lạp đầu tới bà hai mua chùm luôn tiếp dân xã xuống chỉ bộ rót chẳng cần ra bị khắc quạt tử trầm quạt tử lên sọc quạt quạt thằng lên sọc quạt giờ bề mặt hai chẳng mà tật gì chẳng quạt màu với quạt tới pin nhẹ cái tai pe màu vĩnh chắc áp ram nè, đã màu màu bà màu lợn đảm chẳng chậm lợn nó có ở nhà thô đại nơi mùa than dương của cua tại thôi cao ban sụt rất từ năng bành hà đường đây bà chậm lợn chẳng lo là ban để dây pi bành hà sẽ được cây sự phát được phê ấy nơi không được tự yun bành chậm bắt như khi ta miền ca lo bờ xa chia ra nó từng prạ vì như bị prạ vì vót ấy còn lo chiên bờ tây cam bờ chia đây cho hai đứa bạn chỉ chuẩn chuyện yun để nó nơi tai mình to cho một luôn ở Campuchia đại Campuchia bao nhiêu mưa bằng tay sáp đôi giày mình chắc thà tray sang tờ thà hơi nưng hay xem ra càng nhiều bộ lục cam ấy có mình sợ miền này là Campuchia miền là Khmer những chủng nạ sẽ đọc thừa ca này tịt cài được tiền nưng cho hai đứa bạn chỉ chuẩn chuyện yun nó chỉ tai mình to mà luôn nơi tiền bà trong chủng nạ nưng nhom thừa ca lợi chỉ ưu tờ họ bà dùng tiếp theo pi bát Việt Nam hay là Khmer Việt Nam kê chia bà tên muối bà dân dì bì cú xa muối cứ kê ai luôn nơi xong rúm bà dân kì miên chừng dường kì miên bà tên kì miên ấy xong rúm chừng dường kì miên chìa bà rốt chẳng chừng dường hồi chùm nay dân chìa bà tên muối kê cỏ bà tên tốt hay bà dân bà thiếp tốt là phía chứ đây nhưng xưa tạp ta nè miên kì na đại kì sốc chân mà rút nơi không có tôm chùm muối nè cỏ ấy hắn bà dân mơ tốt bà chứ đây bà chị ọt đi còn tại ca đây mà rút nơi nâng được xong bà bà chạy nâng thì muối cứ chỉ cá trôi màu viết tí rư có trôi màu cục rô nữ sẽ tự cảnh dân khai chôn chết Việt Nam đây mà rút nơi sọc máy thì chán cứ có màu phổ mô nữ phục hòa xâm bắt thông tin thông chết bỏ dường bà tàng khổng tắc tàng khổng đấy tàng lợi đấy tàng ơi tàng ơi thì chán chôn chết Việt Nam chỉ nè từ tù bán phò chìm lãnh bình năng tế bà chế bà rắc máy là chìm chắc sắc có đại chí mình sâu từ tù bán rư có tâm tài chí cầm một co đây từ tù bán bì cầm lăng phô cam xâm nặng bì xâm nặng này ca bầm ra ca nghe ở cầm hôn bọc kê từ bình bà anh dân dương khơi thà dòng mạch dương chìm chặt sắp hãy đây bàn chí dương ọt mình xâm mặt tập hiếp khám ai dương chiên đọc ràm đến nẹ đái dương xuống ta dương ai mình xâm mặt tập hiếp con ca bầm mô dốt nơi xâm bạch thòm chít bọc dương ấy bà
rương mũi có dạng mạch dương là tại đăng côn kỳ chỉ riêng là hậu chẳng nhưng khi ta Việt Nam có rất thập ba tại tại thuê vị thí gọi là Pít nu với đám bởi mặt lại chị đám không cả đăng côn Việt Nam chui rụng đất Campuchia và mà dương kết pi nét đại kê chui bật máy trong cái tháng nét đại chui đời mà xó tim mũi cái chui hai kia mình trong ba là vậy pi nét đại kê chui đây và tại giờ Pít thêm mà chuyện chuyện Việt Nam ta bất chỉ chui mày mày đấy sao mày chật chiêng sao mày bẹt chiêng tao Việt Nam bẩm mồ nơi sập bát nơi ở bờ miền đông lại khmer từ Việt Nam giang mạch là bà ti mùi ti pi bà sân chỉ kênh đã chui bên mai mà thấy dơ khơi mà nuốt mũi của chúng ta chui nó bành hà khoác khát gầy gò chui nó phơi chết tẹt chết đám dương nhẹ chui nó ấy mình tâm để chui kê đi dương hà tập thay chân hên ao nơi ở vây để được chỉ lôi cãi chết đám pro từ kê tiết đây dương xuống là chuyên chi Việt Nam trong chúng nó cũng miền đấy mình tâm để mình miền hao thay chân đặt tương khmer làm gì ở thành báo ở đăng côn kế chỉ riêng là trăm tiết mình mang tên là phân năng đi phá stop mùi mùi để kê thơ bà xong group khai tổng ạ hay stop này cả đăng côn Việt Nam như khơi đã bà xin chỉ nâng khai đã brief tâm chỉ mùi năng rút như một sự nhạc khai cứ stop cái thông chiến à phá sự nhạc khai tiền nhưng người u thọ được chỉ nơi snu cái trái pi snu đấy khơi à stop kế nhưng mới là co phục vụ nơi có bông thông vùng chân nặng ấy dễ đám như khơi stop thông thông nơi phun pin cái đá phun pin như khơi stop thông thông mình xuống chỗ bạc thông thông chẳng chấm nát nắng này về hạ được chia dùng mở tới Việt Nam của phun tay phun rich ở tập bộ bạc luôn mà lơ Campuchia bà prime minister chịu mai po chỉ tìm thấy cách sủng phe cầm bờ thiên ở bát than phe sủng cung Campuchia nơi tam mưu lật than bàn khinh tham mà đòi thì trong một chọc hái chuyện bạn có sủng tham nó côn nó cả tam đa đạp bờ prime nông sơn làm nó côn tận đó việc không được bao nhiêu nông pe này cứ du bị chôn vòn chăn lộn à côn chụp đẹp lìa chăn lộn bà bảo côn chụp đẹp lìa lúc nãy sáng bắt chụp máy post chỉ tì cột rập àn cam bị thi sai rồi dẹp về mười máu ban mặc đo tì bận chập hơi nhưng khi nhom chơi mì mì nâng sạc cà ri này bắt chụp máy post xôm bớt sạch tập bôi chơi sẽ rầy mình cột chụp đập rầy mệt nãy sáng ở chụp tai sầm nang là ó sọc cặp hiệp bò bò bờ xa nâng chụp chơi nâu rồi cướp thiệt cái cả nghề xôm ho cồn